ដែរចំណាត់ថ្នាក់លេខ1សំបបសតតមកទេបអូននៅ Q សៀវហួរភេទស្រីថ្នាក់ទី 8A ចំណាត់ថ្នាក់លេខ3សំបបសតតទេបអូនឆស្រីនិតភេទស្រីថ្នាក់ទី 8B ចំណាត់ថ្នាក់លេខ1សំបបសតតអានយូរអត់ឈឺឈ្មោះអីសោះណាមួយទៀតអូនឆាស្រីលីភេទស្រីថ្នាក់ទី 8B ចំណាត់ថ្នាក់លេខ1សំបបសតតយើងកំពុងនិយាយមួយទៀតអូនលី2សៀវភេទស្រីថ្នាក់ទី 8C ចំណាត់ថ្នាក់លេខ1សំបបសតតទៀតអូនលេខទី2ភេទស្រីថ្នាក់ទី 8C ចំណាត់ថ្នាក់លេខ1សំបបសតតអូនកែវចំណាត់បញ្ញាអូដល់កហើយណាថ្នាក់ទី 8A ចំណាត់ថ្នាក់លេខ1សំបបសតតអរថ្នាក់ទី7ចូលថ្នាក់ទី8ម្ដងថ្នាក់ទី9អស្ចារ្យបងអូនឈ្មោះសាមពិសីភេទស្រីថ្នាក់ទី9 D ចំណាត់ថ្នាក់លេខ1សំបកសកលទទួលសានណងទៀតអូនឈ្មោះនាងស៊ីមីស៊ីមីថ្នាក់ទី 9B ចំណាត់ថ្នាក់លេខ1សំបកសកលអូនផផតបោសពពុទ្ធិថ្នាក់ទី 9B ចំណាត់ថ្នាក់លេខ1សំបោសតរហើយទឹកអូនផលថារោភេទស្រីថ្នាក់ទី 9B ចំណាត់ថ្នាក់លេខ3សំបោសតរណាតែមកទៀតអូនផលថារោថ្នាក់ទី 9B សំបោសតរមកទៀតអូនហៃសៀវមៃថ្នាក់ទី 9E សំបោសតរអ៊ីខ្សោយទៅខ្សោយទៅអ្នកទេអត់បានច្រឡើងអូនឆាន់សៀវអីយ៉ានេះសាន់អត់សាន់សៀវជួងនេះណៃថ្នាក់ទី 9A ចាំសំបបតតអូនបាយស្រីនេះថ្នាក់ទី 9A សំអបអសតទៀតអូនសែននីសាថ្នាក់ទី 9B សំអបអសតទៀតអូនសឿងតាំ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 ងហ្នឹងឯងថ្នាក់ទី 9B ចាំសំអបអសតទៀតអូនកៅសៀវលីថ្នាក់ទី 9A ចាំសំអបអសតមកចូលទៅដល់ថ្នាក់ទីវាបែបាទកោឲ្យឈ្មោះណាស្ដាប់ VIP ហ្មងថ្នាក់ទី 7 ថ្នាក់ទី 8B ថ្នាក់ថ្នាក់លេខ1សំបបសាកោហើយទៀតអូនសួនស្រីពេជ្រថ្នាក់ទី 8B អីហ៎ B នេះដេហ្នឹងដេថ្នាក់ថ្នាក់លេខ1សំបបសាកោហើយទៀតអូនសែនសុជីនភេទប្រុសថ្នាក់ទី 8B ចំណាត់ថ្នាក់លេខ1សំបបសាកោទៀតណៃលឺលឺលើកទឹកចិត្តគ្នាយើងនេះខ្ជិលម្ល៉េះលោកព្រះមកទៀតអូនកែវលីហុងថ្នាក់ទី 8A អីអាហ្នឹងថ្នាក់លេខ2សំបបសា